ជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញពីវិធីធ្វើញ៉ាំផ្លែត្រប់វែងដែលជាមុខម្ហូបបែបកូរ៉េរសជាតិឆ្ងាញ់ប្លែកហើយងាយស្រួលធ្វើមែនតើណាអញ្ចឹងសម្រាប់បងប្អូនដែលនិយមទទួលទានបន្លែអាចសាកល្បងជាមួយនឹងមុខម្ហូបមួយនេះបានណាចាព្រោះថានាងខ្ញុំអាសាធ្វើញ៉ាំហើយឃើញថារសជាតិឆ្ងាញ់អញ្ចឹងក៏ចង់មកចែករំលែកជាមួយនឹងអ្នកទាំងអស់គ្នាចានេះគឺជាផ្លែត្រប់វែងយើងយកមកកាត់ជាកង់តូចៗដើម្បីយកទៅចំហុយឲ្យឆាប់ឆ្អិនណានាងខ្ញុំដាក់ចំនួន3ផ្លែបើអ្នកទាំងអស់គ្នាចង់ដាក់តិចឬក៏ច្រើនយើងលៃលកតាមនឹងណានេះគឺជាផ្លែត្រប់3ផ្លែដែលនាងខ្ញុំហាន់មិញហ្នឹងគឺបានច្រើនគួរសមដែរបន្ទាប់មកយើងយកទៅលាងទឹកឲ្យស្អាតណាហើយយកត្រប់ហ្នឹងទៅចំហុយតែម្ដងណាចាយើងដាក់ដាំទឹកឲ្យពុះទៅហើយយកត្រប់ហ្នឹងចំហុយរហូតដល់តែឆ្អិនណាចាប៉ុន្តែកុំឲ្យវាឆ្អិនដល់ថ្នាក់រលួយហ្នឹងហើយល្មមមកឆ្អិនហ្នឹងគឺយើងបិទភ្លើងបានហើយអញ្ចឹងបើអ្នកទាំងអស់គ្នាហាន់ផ្លែត្រប់រៀងដុំធំយើងត្រូវចំហុយរៀងយូរដែរអញ្ចឹងបងប្អូនមើលតាមជាក់ស្ដែងណាចាឥឡូវត្រប់ចំហុយរបស់នាងខ្ញុំឆ្អិនល្អណាចាគឺថាមិនឆ្អិនជ្រុលទេសាច់ក៏អត់រលួយដែរគឺថាផ្អែមល្មមឆ្ងាញ់ណាយើងយកសមឬក៏ចង្កឹះចាក់តេះមើលទៅមិនដឹងថាត្រប់ឆ្អិនមិនឆ្អិនអញ្ចឹងណាអញ្ចឹងយើងទុកវាមួយឡែកសិនណាឲ្យវារៀងត្រជាក់បន្តិចឥឡូវនាងខ្ញុំមានខ្ទឹមសចិញ្ច្រាំ2កំពឹសយើងដាក់ចូលក្នុងចានរាងធំមួយមកហើយបន្ថែមជាមួយនឹងស្លឹកខ្ទឹមចាស្លឹកខ្ទឹមនេះនាងខ្ញុំហាន់ស្ដើងហើយបងប្អូនដាក់តិចច្រើនទៅតាមការចូលចិត្តណាចាបន្ទាប់មកនាងខ្ញុំមានម្ទេសកូរ៉េនេះនាងខ្ញុំភាគច្រើនយកទៅធ្វើជាជ្រក់គីមឈីឥឡូវនាងខ្ញុំដាក់ចំនួន2ស្លាបព្រាបាយម្ទេសកូរ៉េនេះអត់សូវហឹរទេគឺថាហឹរតិចណាវាជួយឲ្យញ៉ាំជ្រក់របស់យើងនឹងមានពណ៌ក្រហមស្អាតណាឥឡូវនាងខ្ញុំចាក់ទឹកស៊ីអ៊ីវ2ស្លាបព្រាបាយចូលហើយទឹកស៊ីអ៊ីវនេះតាមប្រភេទទឹកស៊ីអ៊ីវខ្លះវារាងប្រៃប៉ុន្តែប្រភេទដែលនាងខ្ញុំប្រើនេះគឺថាអត់ប្រៃទេគឺថាល្មមឆ្ងាញ់ណាអញ្ចឹងនាងខ្ញុំដាក់ចំនួន2ស្លាបព្រាបាយហើយនេះគឺជាទឹកត្រីនេះខ្ញុំដាក់2ស្លាបព្រាកាហ្វេហើយនេះគឺជាទឹកក្រូចឆ្មានាងខ្ញុំដាក់3ស្លាបព្រាបាយចូលហើយយើងច្របល់គ្រឿងទាំងអស់ហ្នឹងឲ្យចូលជាតិគ្នាហើយភ្លក់មើលចាព្រោះថាញ៉ាំនេះយើងត្រូវការរសជាតិរៀងធ្ងន់បន្តិចរៀងដិតណារៀងជូរហើយប្រៃតិចហើយនេះគឺជាប្រេងល្ងនាងខ្ញុំដាក់ចំនួនកន្លះស្លាបព្រាបាយបើបងប្អូនអត់មានប្រេងល្ងយើងប្រើប្រេងសម្រាប់ធ្វើសាឡាត់ជំនួសក៏បានដែរតែបើអ្នកទាំងអស់គ្នាអត់ចង់ដាក់ប្រេងចូលក៏អត់បញ្ហាអីដែរណាចាម្ហូបមួយនេះយើងមិនបាច់ដាក់ប្រេងក៏បានដែរគឺថាឆ្ងាញ់ដូចគ្នាបន្ទាប់ពីលាយគ្រឿងហើយអស់ហើយនាងខ្ញុំហែកត្រប់ដែលយើងចំហុយមុនហ្នឹងណាចាពេលវាត្រជាក់ចាំយើងយកមកហែកវាព្រោះថាបើយើងហែកទាំងក្តៅវាអាចលាកដៃអញ្ចឹងយើងហែកមកល្មមមួយម៉ាត់អញ្ចឹងណាបងប្អូនចាហើយយើងច្របល់គ្រឿងទាំងអស់ហ្នឹងឲ្យចូលជាតិគ្នាល្អចាបងប្អូនភ្លក់មើលហើយថែមថយគ្រឿងទៅតាមចំណង់ចំណូលចិត្តញ៉ាំមួយមុខនេះគឺយើងត្រូវធ្វើឲ្យរាងជូរហើយរាងប្រៃតិចចារសជាតិរាងមុតហើយញ៉ាំនេះក៏យើងអត់ត្រូវធ្វើទុកដែរធ្វើទុកយូរពេកវាអាចចេញទឹកគឺយើងធ្វើភ្លាមញ៉ាំភ្លាមចាហើយចុងក្រោយគេកុំភ្លេចបន្ថែមជាមួយនឹងល្ងលីងល្ងនេះយើងលីងហើយយើងយកទៅកិនវាតិចឲ្យវាចេញក្លិនឈ្ងុយហើយរោយតិចច្រើនបងប្អូនដាក់ទៅតាមចំណង់ចំណូលចិត្តដែរចាបន្ទាប់មកយើងច្របល់វាម្ដងទៀតទៅចាគឺថាងាយស្រួលមែនតើវិធីធ្វើញ៉ាំបែបកូរ៉េមួយមុខនេះហើយរសជាតិឆ្ងាញ់ណាចាបងប្អូនកុំភ្លេចសាកល្បងធ្វើទទួលទានទាំងអស់គ្នាហើយក៏អាចចែករំលែកពីវិធីធ្វើនេះជាមួយនឹងមិត្តភ័ក្តិបងប្អូនណាចាព្រោះថាពីដើមឡើយនាងខ្ញុំអត់សូវចូលចិត្តញ៉ាំផ្លែត្រប់ទេប៉ុន្តែមុខម្ហូបនេះគឺថារសជាតិត្រូវជាមួយនឹងផ្លែត្រប់នេះមែនតើណាចាគឺថាឆ្ងាញ់ប្លែកមាត់ណាអញ្ចឹងកុំភ្លេចសាកល្បងធ្វើទទួលទានទាំងអស់គ្នាណាហើយនាងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងពេញចិត្តជាមួយនឹងរសជាតិបែបនេះណាចាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំរហូតដល់ចប់សង្ឃឹមជួបគ្នានៅវីដេអូក្រោយៗទៀតសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលា